សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃពុធទី5ខែមេសាឆ្នាំ2017នេះខ្ញុំសុពេជ្ជចន្ទានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះក្រសួងមហាផ្ទៃនៃរដ្ឋាភិបាលក្រុងភ្នំពេញទទួលស្គាល់លោកកឹមសុខាជាប្រធានគណៈបកសង្គ្រោះជាតិតែបដិសេធអនុប្រធានទាំង3នាក់របស់លោកមានមនុស្សច្រើនអ្នកស្លាប់នៅក្នុងការវាយប្រហារដោយអ៊ូស្មាន់ពុលក្នុងប្រទេសសេរីសេតវិមាននិយាយថាការវាយប្រហារដោយអាវុធគីមីក្នុងប្រទេសសេរីជាសកម្មភាពសាហាវយង់ឃ្នងនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅចិនផ្ដល់ជំនួយឥតសំណងជាង150លានដុល្លារខណៈជំនួយយោធាអាមេរិកត្រូវផ្អាកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថារដ្ឋាភិបាលរារែកក្នុងការសុំជំនួយពីប្រទេសចិនដើម្បីសាងសង់ពហុកីឡដ្ឋានថ្មីមួយក្រំតែចំណាយដើម្បីទៅលើការរៀបចំកីឡាមួយយើងអាចធ្វើស្ពានឆ្លងទន្លេមេគង្គបានរហូតដល់3 4ឬ5ឯណោះចឹងទេបានជាតម្រូវការពេលនោះមិនតន់ហ៊ានសុំមិត្តចិនដើម្បីជួយកសាងពហុកីឡាឋាននេះទេមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃចំនួន13រូបទទួលបានក្រមងារសន្តិបណ្ឌិតតុលាការអាមេរិកក្រុងនឹងបើកសវនកម្មលើសំណើសុំវីដេអូការសម្លាប់លោកកែមលីគណៈក្រុមហ៊ុន Chevron សុំបញ្ចប់សំណុំរឿងនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណក្រសួងមហាផ្ទៃនៃរដ្ឋាភិបាលក្រុងភ្នំពេញបានទទួលស្គាល់លោកកឹមសុខាជាប្រធានថ្មីនៃគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែមិនទទួលស្គាល់អនុប្រធានទាំង3របស់លោកទីលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាក់នៅក្នុងលិខិតផ្ញើជូនលោកកឹមសុខានៅថ្ងៃពុធនេះថាក្រសួងមហាផ្ទៃទទួលស្គាល់លោកកឹមសុខាជាប្រធានគណៈបក្សសង្គ្រោះជាតិនិងទទួលយកការដកចេញនៅចំណងជើងដូមេឃុំបម្រើបក្សដាក់មេឃុំអំរៅនេះពីគោលនយោបាយអធិភាពចំនួន5ចំណុចរបស់គណៈបក្សសង្គ្រោះជាតិសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017គណៈបក្សសង្គ្រោះជាតិបានកោះប្រជុំគណៈកម្មាធិការនយោបាយកាលពីថ្ងៃអាទិត្យដើម្បីផ្ដល់ការគ្រប់គ្រងជាថ្មីដល់លោកកឹមសុខាជាប្រធានគណៈបក្សនិងអនុប្រធានរបស់លោកចំនួន3នាក់ដែលមានលោកស្រីមូសុខហួរលោកប៉ុលហោមនិងលោកអេងឆៃអៀងការកោះប្រជុំបន្ទាន់នេះកើតមានឡើងក្រោយពីក្រសួងមហាផ្ទៃបានបដិសេធមិនទទួលស្គាល់សមាជិកភាពថ្នាក់ដឹកនាំទាំង4រូបដែលសមាជវិសាមញ្ញរបស់គណៈបកប្រឆាំងនេះបានរៀបចំធ្វើឡើងដោយប្រញាប់ប្រញាល់បន្ទាប់ពីលោកសំរងស៊ីបានលាលែងចេញពីតំណែងប្រធានគណៈបកការលាលែងនេះដើម្បីសង្គ្រោះគណៈបកមិនឲ្យរលាយដោយសារតែច្បាប់គណៈបកនយោបាយដែលទើបបានធ្វើវិសោធនកម្មតាមការចង់បានរបស់ហ៊ុនសែនលោកសខេងបានបញ្ជាក់ក្នុងលិខិតចុងក្រោយនេះថាក្រសួងមិនទទួលស្គាល់អនុប្រធានទាំង3នេះទេដោយសារតែនៅមិនទាន់សមស្របតាមប្រការ47ថ្មីនៃលក្ខន្តិកៈរបស់គណៈបកដោយសារការជ្រើសរើសនេះហួសរយៈពេល30ថ្ងៃគិតចាប់តាំងពីថ្ងៃដែលលោកសំរងស៊ីបានលាលែងចេញពីប្រធានគណៈបកគណៈបកសង្គ្រោះជាតិនៅមិនទាន់មានប្រតិកម្មតបតយ៉ាងណានៅឡើយទេដោយសារតែលោកកឹមសុខាកំពុងដឹកនាំប្រតិភូទៅបំពេញទស្សនកិច្ចក្នុងប្រទេសនូវែលសេឡង់និងប្រទេសអូស្ត្រាលីអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington អង្គការធំមួយនៃក្រមជួយសង្គ្រោះបច្ចឹមប្រទេសបាននិយាយថាចំនួនមនុស្សស្លាប់ដោយសារការវាយប្រហារដោយអាវុធគីមីនៅក្នុងទីក្រុងខាន់ឈិកឃុននៃខេត្តអ៊ីបឌីបក្នុងប្រទេសសេរីមានចំនួន100នាក់ហើយមានមនុស្សជាង350នាក់ទៀតកំពុងរងគ្រោះដោយសារការវាយប្រហារនេះពួកអ្នកសង្កេតការពួកអ្នកការទូតនិងពួកអ្នកធ្វើវិភាគបានបន្ទោសឧបទ្ទហនេះឬកងកម្លាំងស្មោះត្រង់និងប្រធានាធិបតីសេរីបាសាអាឡាសាត់និងពួកសម្ព័ន្ធមិត្តរុស្ស៊ីរបស់គាត់ប្រទេសរុស្ស៊ីបានបដិសេធដាក់ខាតថាខ្លួនគ្មានមុខនីតិណាមួយទេក្នុងការវាយប្រហារនេះរដ្ឋាភិបាលសេរីបានបដិសេធច្រើនដងឲ្យថាខ្លួនមិនបានប្រើអាវុធគីមីប្រឆាំងនឹងពួកជនស៊ីវិលទេក្នុងសង្គ្រាម6ឆ្នាំមកហើយនេះក្រសួងការពារប្រទេសរុស្ស៊ីបាននិយាយថា
miền mình nuốt sập đời xa con dân họ chấp mang robot thập bị bà xử lý ban tùm lại cọp bay lừa rung chặt phân lịch avut kimi rứ kheang avut kimi căn cặp đời phụ tiệm còn bậc sa san tự sâu ông ca sạ bị chết chết nâng bị chung ông pi ca tùm lại cọp bay nơi khăn sẽ khốn nơi không sao mai bị chung kêu miền an san núi nơi bực thay bút này bộ mình tới sạ rát amrik công bố cao tổ ca viết bà hà đại kỳ sang sai thái chi ở bút kim minh không bị kỳ xử lý đại ban thua ở mình làm mua chấm nốt thông khả năng đại miền cao tự tu sọt thả rất thấp bị bảo robot bắt tin nét tập đại bá sa al asad ban thua cà phê bá ha nơi tại chỉ cà bứt khăng u bay nơi không bị tin nỉ luxon spicer nét nông biển sự định miền ban gì nơi san sát bảo chăm ngày cà bị khăng kia thả cà phê bá ha ở bút kim minh ở thái nỉ không bị kỳ xử lý bá chăng nâng chun sọt trăng rùm miễn sát thái nâng con khám ảnh, chế ca cua ở sát đây mình tù, hãy mình ai bớt đòi bị phục lúc xì vi lại tiết tì. Cá viết phá tạm mạng cả cá bị bật thẳng kia, tên lưu sẵn cạch là căn cấp đòi bụi tiềm nâng không khát ít lịp, phía kháng chứng, bán cát mình làm bật mạng thay bần tốt bì mần tay của bù, rõ bò rõ tạp bào trăm, rùm miễn lộ rát tâm tay cá bò tề rác tư lê sân, bán bật lo sẽ nhà thả, cá đó lộ á sát chanh bì đầm náy, lên chỉ á tiết hại. Rút phép này ca sạp, nâng cung bông sạp, rốt bó chân xì bê. Nâng bê thamay thamay này cung bông chùm rừng, ai rốt tập bà, trăm, bí chan nà làng bình, nâng cung dô bài rô bò phẳng khuôn, sạy bí bà tê xì rì. Đến nơi tương nụ, sân krim xì bê, rìa bê bà mùa chân nắm, bàn thua ôi mô nụ, rốt mơ nẹ mặt bóng chì vật. Cá bí thân ông kia, đủ Spicer, nẹ nôn bịa rô bò xếp định miến, bàn tốt tù sạc thả. Cá bí bà hà này, mình mên chìa phó bà giáo đồ lô robot Polrot Siri làm bệnh tốt bất thiên nhiên thập lệ ác sát nơi càng làm ngã tê. Có bất tái lục bàn nơi dây tiết thả chùm rơ robot xã đoạt ẩm rích miên cầm rạch. Cả bánh bị sao cầm chuỗi mì xí lực thamay thamay bằng phật robot bất tế cổ rê kháng chương đại bàn trừ bánh bằng hò nơi chết mù lật thàn con nì viên mục tực nơi xin bố ác bình chạy thả bụi dô thiê cổ rê kháng chương công phung ác phí vọt vi thiên cả tốt tử làm bệnh cà ប្រទេសប្រឆាំងនឹងការគំរាមកំហែងវាប្រហាមុនដោយសហរដ្ឋអាមេរិកនិងបបាត់ចោលការមានប្រៀបដោយប្រព័ន្ធការពារសាធប្រឆាំងនឹងកម្ពុជាមីស៊ីលដែលបានត្រូវដាក់ពង្រីនៅក្នុងប្រទេសកូរ៉េខាងត្បូងកងយោធាសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានរកឃើញថាមានការបាញ់បង្ហោះកម្ពុជាផ្លាមមួយគ្រឿងនៅឯកន្លែងមហាមួយនៅលើដីនៅជិតស៊ីនពូក្នុងខេត្តហាមយ៉ុងខាងត្បូងនៅលើឆ្នេរសមុទ្រខាងកើតនៃប្រទេសកូរ៉េខាងជើង ការស្ទង់ប្រមាណដំបូងបញ្ជាក់ថាកម្ពុជានេះជាបែបកញ្ជួយផ្លောင်းមានវងប្រតិបត្តិការមជ្ឈុំធុនKN លេខ15ជាបន្តទៅទៀតនេះ VOA នឹងផ្សាយជូនសេចក្តីរាយការណ៍មានដូចតទៅចិនផ្ដល់ជំនួយឥតសំណងជាង 150 លានដុល្លារខណៈជំនួយយោធាអាមេរិកត្រូវផ្អាក មន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃចំនួន 13 រូបទទួលបានគោរមងារសន្តិបណ្ឌិតតុលាការអាមេរិកគ្រងនឹងបើកសាវនកម្មលើសំណាសុំវីដេអូពីការស្លាប់លោកកែមលីខណៈក្រុមហ៊ុន Chevron សូមបញ្ចប់សំណុំរឿងនេះហើយនៅក្នុងការផ្សាយរយៈពេល 30 នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលក្រុងប៉េកាំងមានផែនការឃ្លាំមើលសមុទ្រចិនខាងត្បូងដើម្បីស្វែងរកធនធាននិងការគ្រប់គ្រង អន្លូណានៀងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ស្របពេលកម្មវិធីជំនួយមនុស្សធម៌របស់កងវរៈសេនាតូចកងទ័ពជើងទឹកសហរដ្ឋអាមេរិកចល័តសម្រាប់ការសាងសង់ឈ្មោះថា CBs កំពុងចាកចេញពីប្រទេសកម្ពុជាមេដឹកនាំនៃប្រទេសកម្ពុជាបានប្រកាសថ្លែងអំណរគុណប្រទេសចិនជាសាធារណៈចំពោះជំនួយឥតសំណងចំនួន ជាង 150 លានដុល្លារសម្រាប់ការសាងសង់ពហុកីឡាដ្ឋានថ្មីមួយស្ថិតនៅលើផ្ទៃដីទំហំ 85 ហិកតាអ្នកវិភាគនិយាយថាគោលជំហរអភិជាក្រិតរបស់កម្ពុជាក្នុងទំនាក់ទំនងការបរទេសនឹងត្រូវបានគេចោទសួរប្រសិនបើប្រទេសនេះពឹងផ្អែកជ្រុលលើប្រទេសតែមួយលោកហុលរស្មីនៃ VOA រាយការណ៍ពីរដ្ឋធានីភ្នំពេញដូចតទៅរដ្ឋាភិបាលកម្ពុជាបានអរគុណប្រទេសចិនជាថ្មីម្តងទៀតកាលពីថ្ងៃអង្គារ ចំពោះចំនួនឥតសំណងចំនួន 157 លានដុល្លារអាមេរិកសម្រាប់ការសាងសង់ពហុកីឡាដ្ឋានថ្មីមួយមានឈ្មោះថាពហុកីឡាដ្ឋានជាតិមរតកដីជោស្ថិតនៅជ័យរាជធានីភ្នំពេញទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរថាថ្លែងអំណរគុណដល់លោកប្រធានាធិបតី Xi Jinping និងលោកនាយករដ្ឋមន្ត្រីលីកឺ
chang, nung protection chen that ban quam tro, nung put all no chim nui at some long door top on pot door Campuchia, the way sang song per hook gila tan chit motor dot de joe, dot tomuini, that ban bong hang no with the pip nung's hat brought about car or chit snut, rubbing Campuchia chen chip bong for own. Per hook gila tan chit ni nung chui room chum night, knong car looks to it beside gila, no Campuchia, I can't tie rich and brand to mok. លោកនាយករដ្ឋមន្ត្រីបានថ្លែងថារដោយសារកម្ពុជាជាប្រទេសទើបរួចផុតពីសង្គ្រាមប្រទេសនេះត្រូវប្រើប្រាស់ថវិកាលើវិស័យអាទិភាពដូចជាការកសាងហេដ្ឋារចនាសម្ព័ន្ធស្ពាននិងផ្លូវថ្នល់ហើយទុកវិស័យកីឡាមួយអន្លើសិនលោកថាដោយសារតម្រូវការសាងហេដ្ឋារចនាសម្ព័ន្ធនេះរដ្ឋាភិបាលកម្ពុជារៀបរៀងក្នុងការសុំជំនួយពីប្រទេសចិនដើម្បីសាងសង់ស្តាតដល់ធំមួយនេះដោយតែបានដឹងហើយថាក្រន់តែចំណាយដើម្បីទៅលើការរៀបចំកីឡាមួយ យើងអាចធ្វើស្ពានឆ្លងទន្លេមេគង្គបានរហូតដល់3 4ឬ5ឯណោះចឹងទេបានជាតម្រូវការពេលនោះមិនតន់ស្ពានសុំមិត្តចិនដើម្បីជួយកសាងពហុកីឡាឋាននេះទេប៉ុន្តែសុំមិត្តចិនឲ្យជួយកសាងស្ពានកសាងផ្លូវឯណោះទៅវិញជំនួយរបស់ប្រទេសចិនជាង 150 លានដុល្លារដែលផ្ដល់ដល់រដ្ឋាភិបាលកម្ពុជាដើម្បីកសាងពហុកីឡាឋាននេះត្រូវគេដឹងថាកើតឡើងក្រោយរដ្ឋាភិបាលកម្ពុជាកាលពីសប្តាហ៍មុនបានផ្ដល់ដំណឹងទៅស្ថានទូតសហរដ្ឋអាមេរិកថាខ្លួនបានសម្រេចផ្អាកកម្មវិធីជំនួយមនុស្សធម៌របស់កងវីរៈសេនាតូចកងទ័ពជើងទឹកសហរដ្ឋអាមេរិកចល័តសម្រាប់ការសាងសង់ឈ្មោះថា CBs យោងតាមការបញ្ជាក់ពីមន្ត្រីនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកបាននិយាយថាគម្រោងមនុស្សធម៌យ
rap salarin chichran, nung munti some pop chimun peak and line, which nampi pond up on pini, dial nung trach and night prat chimun pea sand from women pram pondola, nung prat one time chimun pram sand pram monola ambrick, some rap gumbrung near that grown to burn which nampi pond up from bay, nung chinampi pond up from boon. Luke J. Raymond, net non peace at hand to Sahara ambrick near Campuchia, pram VOA tam rejetsa electronic rue email no type put nita, rot happy bile Campuchia, one put all them nung. អំពីការផ្អាកគម្រោងមនុស្សធម៌របស់យោធាអាមេរិកនេះតែរដ្ឋាភិបាលមិនបានផ្ដល់ពីមូលហេតុនោះឡើយលោកបានថ្លែងក្នុងន័យដើមថារដ្ឋាភិបាលកម្ពុជាបានជួយដំណឹងដល់ស្ថានទូតសហរដ្ឋអាមេរិកកាលពីសប្ដាហ៍មុននៃការសម្រេចចិត្តរបស់ខ្លួនដើម្បីផ្អាកបេសកកម្មរបស់កងវីរៈស្នាតូចកងទ័ពជើងទឹកសហរដ្ឋអាមេរិកចល័តសម្រាប់ការសាងសង់ដែលគេស្គាល់ថា CBs ដែលបានអនុវត្តគម្រោងជាច្រើនតាមសហគមន៍នៅក្នុងតំបន់ដែល មិនទទួលបានសេវាគ្រប់គ្រាន់ពីរដ្ឋនៅប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ2008រដ្ឋាភិបាលកម្ពុជាមិនបានផ្ដល់ហេតុផលនៃការសម្រេចចិត្តនេះទេមេបញ្ជាការកងទ័ពជើងទឹកកម្ពុជាលោកនាយឧត្តមសេនីយ៍ទាវិញត្រូវបានកសែតក្នុងស្រុកមួយដកស្រង់សម្ដីដើមថាក្រុមបម្រើការងារក្នុងកងវីរៈស្នាតូចកងទ័ពជើងទឹកសហរដ្ឋអាមេរិកចល័តសម្រាប់ការសាងសង់ CBs នោះគ្រាន់តែឈប់សម្រាកក្នុងពេលវិសមកាលហើយថាពួកគេ នឹងបន្តជួយកសាងការិយាល័យនានាសម្រាប់កងទ័ពជើងទឹកនិងសាលារៀនអ្នកវិភាគទំនាក់ទំនងអន្តរជាតិនិយាយថាការបន្តផ្តល់ជំនួយឥតសំណងរបស់ប្រទេសចិនមកកម្ពុជាគឺជាផ្នែកមួយនៃការបង្កើនចំណងទាក់ទងចិននិងកម្ពុជាហើយការនេះមិនបានបញ្ជាក់ថាកម្ពុជាមិនបានគិតដល់ទំនាក់ទំនងរបស់សហរដ្ឋអាមេរិកនោះឡើយតែបញ្ហាដែលត្រូវចោទសួរនោះគឺគោលជំហរអព្យាក្រឹតរបស់ប្រទេសកម្ពុជាជាមួយបណ្ដាប្រទេសផ្សេងទៀត លោកឈៀងវណ្ណរិទ្ធប្រធានក្រុមប្រឹក្សាភិបាលនៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្របញ្ជាក់ប្រាប់ VOA នៅថ្ងៃពុធនេះតាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលថាកម្ពុជាកំពុងបន្តគោលនយោបាយការបរទេសដែលផ្ដល់ប្រយោជន៍តាមការអនុវត្តដោយប្រុងប្រយ័ត្ននៃយុទ្ធសាស្ត្រចម្រុះកម្មនិងវិធីទប់ទល់នឹងការខាតប្រយោជន៍ដោយកម្ពុជាបានដឹងថាផលប្រយោជន៍សម្រាប់ប្រទេសគឺបានមកពីការអភិវឌ្ឍសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្រ លោកបានសរសេរក្នុងន័យដើមថាប្រទេសកម្ពុជាប្រឆាំងនឹងអំណាចដែលកាន់កាប់រដ្ឋផ្សេងទៀតឬក៏ប្រទេសដែលគិតថាខ្លួនជាអ្នកការពារប្រទេសកម្ពុជាគឺគ្រប់គ្រងកម្ពុជាខ្លួនឯងហើយនេះគឺតែងតែជាគោលការណ៍ស្នូលរបស់គោលនយោបាយការបរទេសរបស់កម្ពុជាលោកបានបន្ថែមក្នុងន័យដើមថាទោះបីជាយ៉ាងណាក៏ដោយការពឹងផ្អែកជ្រុលហួសហេតុទៅលើតែប្រទេសមួយអាចនឹងមានការចោទសួរ ពីភាពអព្យាក្រឹតជាអចិន្ត្រៃយ៍របស់កម្ពុជាទោះបីចំណងតាក់ទងរវាងកម្ពុជានិងចិនត្រូវអ្នកឃ្លាំមើលសង្គមកម្ពុជាមើលឃើញថាកំពុងកើនឡើងខ្លាំងនោះ
Look Ching Van Rut Line Tack, Minkum Langna Muik Lang Krup Grun, Dam Bake Quorum Lung Rukul Latti, Projeta Patina Campuchi Bante, Doy Hat Has and Kumnik Bantu Tool, some rob, Nunk or South Joke Nut Dum Lai, Nunk Kulka, Projeta Patai. Look when Jack Knong Lay Dam and Tota, Latti Projeta Patina and Chinea, Took Bay Jivir, Kompung Chup Chu Nunk Pip Book Walk Hang the Yubai, near Pilney, Yang Nak Day. Cry pickup, ask him a paper box gong, viret, senna toy gong top chung tuck, Saharot am rich a lot some rap car sang song, rue high cut tie, sea bees, rot happy bar camp chip, band some bright at some jut room clear some cans of can, rubin gong top am rich and camp chip hung die. Some jut jut here room clear, dial trade band at no room mean some jut mum uncle sentinel. Nung car, fuck fern, garat, dial chick car, fuck fern, chim, we gong top chung tuck, Saharot am rich. Look, need am sanity, bang rob and trade, soon car, pitch it, bad me check car, be pilk and long mokta, gong top, campuchia, mean kang each run. Dial trout words, and no car, two some jut, chim, we to hint Saharot am rich, no connection, and peep one up from peep, nung peep one up from way. Now you put out, loop, panyaha car, peas on the sock, some rap car, washing out, near pilk and mok. ក៏ប៉ុន្តែការផ្អាកសមយុទ្ធយោធារួមគ្នារវាងកងទ័ពកម្ពុជានិងកងទ័ពសហរដ្ឋអាមេរិកត្រូវក្រុមអ្នកឃ្លាំមើលស្ថានភាពនយោបាយកម្ពុជាមើលឃើញថាកើតមានឡើងបន្ទាប់ពីកម្ពុជាបានបញ្ចប់សមយុទ្ធយោធាជាមួយចិនដែលពុំធ្លាប់មានពីមុនមកសមយុទ្ធយោធារួមគ្នារវាងកម្ពុជានិងចិននោះត្រូវបានធ្វើឡើងកាលពីចុងឆ្នាំ2006ក្នុងរយៈពេល9ថ្ងៃដោយមានតែហ៊ានខ្មែរនិងចិនមួយពាន់នាក់បានចូលរួម ថ្មីត្បិតតែរដ្ឋាភិបាលបានផ្អាកគម្រោងជំនួយយោធានានារបស់អាមេរិកដីលោកជេរ៉េមិនអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកនៅកម្ពុជាថ្លែងថាសហរដ្ឋអាមេរិកនឹងរិះរកមធ្យោបាយផ្សេងទៀតដើម្បីបន្តកិច្ចសហការលើគម្រោងទាំងនោះក្នុងនោះរួមមានគម្រោងមនុស្សធម៌នៅតាមសហគមន៍នៃប្រទេសកម្ពុជាសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈត្រូវបានបង្កើតឡើងនិងផ្ដល់ជូនមន្ត្រីជាន់ខ្ពស់នៃក្រសួងមហាផ្ទៃចំនួន
ចតទៅមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃចំនួន13រូបនាដានសប្តាហ៍នេះទទួលបានគោរមងារសន្តិបណ្ឌិតក្នុងវិស័យសន្តិសុខនិងសណ្តាប់ធ្នាប់សាធារណៈនេះបើយោងតាមព្រះរាជក្រឹត្យដែលចុះហត្ថលេខាដោយលោកសាយឈុំប្រធានព្រឹទ្ធសភាក្នុងនាមជាប្រមុខរដ្ឋស្ដីទីកាលពីថ្ងៃទី3ខែមេសាព្រះរាជក្រឹត្យផ្ដល់គោរមងារនេះសរសេរថាត្រូវបានតែងតាំងថ្នាក់ដឹកនាំក្រសួងមហាផ្ទៃដែលទទួលបានសញ្ញាបត្របណ្ឌិតកិត្តិយសជំនាញដឹកនាំបញ្ជាកងកម្លាំងនគរបាលចំនួន13រូបជាសន្តិបណ្ឌិតនៃបណ្ឌិតសភានគរបាលកម្ពុជាគោរមងារសន្តិបណ្ឌិតនេះសម្ដៅដល់ជនដែលមានបញ្ញាឈ្លាសវៃប៉ិនប្រសប់ក្នុងការធ្វើឲ្យមានសន្តិសុខនិងសណ្ដាប់ធ្នាប់ល្អក្នុងនគរសន្តិបណ្ឌិតគឺជាសញ្ញាបត្របណ្ឌិតកិត្តិយសនេះបើយោងតាមការពន្យល់របស់លោកឯកមនោសែនអនុប្រធានបណ្ឌិតសភានគរបាលកម្ពុជាលោកឯកមនោសែនលើកឡើងថាការផ្ដល់គោរមងារសន្តិបណ្ឌិតនេះត្រូវបានធ្វើឡើងដោយគណៈកម្មការវិដំឡៃដែលបានបោះឆ្នោតឯកភាពនិងផ្ដល់ពិន្ទុដល់ឥស្សរជនឆ្នើមចំពោះការងាររក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់បណ្ឌិតកិត្តិយសនឹងគឺយើងវាយតម្លៃទៅលើឥស្សរជនណាមដែលមានស្នាដៃលើវិស័យសន្តិសុខសម្រាប់ធ្នាប់ផ្នែកនគរបាលដែលយើងពិនិត្យទៅលើអតីតភាពបទពិសោធន៍ស្នាដៃសញ្ញាបត្ររបស់គាត់លក្ខណៈព្រះរាជក្រឹត្យដដែលនេះបង្គាប់ឲ្យបង្កើតគណៈងារជួនមន្ត្រីចំនួន13រូបជាអាចលោកណេតសាវឿនអគ្គស្នងការនគរបាលជាតិលោកសុកផលអគ្គនាយកអន្តរប្រវេសន៍លោកម៉ៃចន្ទរាអគ្គនាយកអត្តសញ្ញាណកម្មនិងលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃជាដើមលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃដែលទៅបនឹងទទួលបានក្រមងារថ្មីនេះមិននឹកស្មានថាលោកទទួលបានក្រមងារសន្តិបណ្ឌិតនេះនោះទេលោកថានេះគឺជាការលើកទឹកចិត្តមួយដល់រូបលោកនិងមន្ត្រីជាន់ខ្ពស់ផ្សេងទៀតចំពោះការបំពេញការងាររបស់ពួកគេនាពេលកន្លងមកបាទនេះគឺជាកិត្តិយសមួយដល់ជាន់ខ្ពស់ដែលគឺបានដឹកបានបាល់ក្រោយពី38ឆ្នាំក្នុងបម្រើរដ្ឋាភិបាលបម្រើប្រជារាជការប្រទេសយើងមានសុខសន្តិភាពមានការរីកចម្រើនដែលយើងកាត់ចាត់ទុកថាជាការរួមនៃប្រតិទូជាដើមរបស់ខ្លួនខ្ញុំផ្ទាល់សម្រាប់លោកខៀវសុភ័ក្រក្រុមងារសន្តិបណ្ឌិតនេះទទួលបានក្រោយលោកបម្រើការងារក្នុងជួររដ្ឋាភិបាលអស់រយៈពេល38ឆ្នាំពោគឺចាប់តាំងពីឆ្នាំ1979មកម្ល៉េះកាលពីនោះគឺជាការមិនដូចឥឡូវទេគ្មានទាំងប្រាក់ខែផងក៏ថាធ្វើការដើម្បី
លោកយ៉ុនសុវណ្ណណែនាំពាក្យគណៈបក្សសង្គ្រោះជាតិមិនចាប់អារម្មណ៍ចំពោះការផ្ដល់ក្រមងារនេះនោះទេលោកថាគណៈបក្សចំទាស់ផ្ដល់សំខាន់តែទៅលើប្រសិទ្ធភាពការងារនិងស្នាដៃជាក់ស្ដែងក្នុងការបំរើប្រជាជននិងប្រទេសជាតិប៉ុណ្ណោះការចំពោះគណៈបក្សសង្គ្រោះជាតិគឺផ្ដល់គុណសម្បត្តិបូស្នាដៃទៅលើទង្វើជាក់ស្ដែងទៅលើការដែលជួយដល់ប្រជាជិតនិងប្រជាពលរដ្ឋជាក់ស្ដែងទៅលើមនុស្សដែលមានភាពស្អាតស្អំទៅលើមនុ
្ពុជាលោកមាសនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលើកឡើងថាមានមតិផ្ទុយគ្នារវាងរដ្ឋាភិបាលនិងពលរដ្ឋចំពោះក្រមងារថ្មីនេះលោកថាសម្រាប់រដ្ឋាភិបាលក្រមងារនេះផ្ដល់ជូនមន្ត្រីដែលបានរក្សាសណ្ដាប់ធ្នាប់ក៏ប៉ុន្តែសម្រាប់ពលរដ្ឋដែលធ្លាប់រងគ្រោះក្នុងការបង្ក្រាបនានាវិញក្រមងារនេះសម្ដៅដល់បុគ្គលដែលបានបង្កហិង្សានិងរំលោភបំពានសិទ្ធិរបស់ពួកគេទៅវិញរដ្ឋាភិបាលក៏គិតថាមន្ត្រីជាន់ខ្ពស់ទាំងអស់ហ្នឹងគឺសិតតែជាអ្នកមានគុណអំណាចដែលជួយរដ្ឋាភិបាលនៅក្នុងការបង្ក្រាបការតវ៉ារបស់ពលរដ្ឋតែសម្រាប់ពលរដ្ឋវិញយើងមើលទៅហាក់ដូចជាក្រមងារនេះអាចនឹងធ្វើការជំរុញលើកទឹកចិត្តឲ្យមន្ត្រីកម្លាំងប្រដាប់អាវុធហ្នឹងអាចបំប្រើអំពើហិង្សាបង្ក្រាបមកពលរដ្ឋថ្ងៃក្រោយកាន់តែច្រើនទៀតនេះជាការមើលឃើញខុសគ្នាណាយើងមើលទៅយ៉ាងណាក៏ដោយលោកមាសនេះយល់ថាការបង្កើតក្រមងារកាន់តែច្រើននៅកម្ពុជាបង្ហាញពីការបែងចែកវណ្ណៈកាន់តែច្រើនឡើងនៅក្នុងសង្គមហើយលោកថាការនេះអាចធ្វើឲ្យតម្លៃនៃក្រមងារមានភាពសាបរលាបរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសុជាតា VOA មេធាវីក្រុមហ៊ុន Chevron បានជាប់គាំងនៅពេលដែលកាលបរិច្ឆេទចុងក្រោយបានបញ្ចប់កាលពីដំណាច់ខែមីនាតុលាការក្រុងនឹងបើកសវនកម្មនៅចុងខែឧសភាដើម្បីសម្រេចថានឹងត្រូវបិទបញ្ចប់សំណុំរឿងនេះឬក៏បង្ខំឲ្យក្រុមហ៊ុន Chevron ប្រកល់វីដេអូលោកម៉ែនកឹមសេងនៃ VOA ជូនសេចក្តីរាយការណ៍ដូចតទៅតុលាការសហរដ្ឋអាមេរិកនឹងបើកសវនកម្មលើសំណើសុំវីដេអូស្ដីពីការសម្លាប់លោកបណ្ឌិតកែមលីនៅចុងខែឧសភាក្នុងខណៈពេលដែលមេធាវីក្រុមហ៊ុន Chevron ប្រកាសថាខ្លួនមិនមានវីដេអូនោះទេហើយសូមឲ្យតុលាការបញ្ចប់សំណុំរឿងនេះលោកស្រីចៅក្រមដូណារីយ៉ូបានកំណត់យកថ្ងៃទី25ខែឧសភាដើម្បីធ្វើសវនកម្មសម្រាប់ថាតើត្រូវបង្ខំឲ្យក្រុមហ៊ុនប្រេងអាមេរិកនេះផ្ដល់ឯកសារឬបិទសំណុំរឿងនេះនេះបើយោងតាមឯកសារដែល VOA ទទួលបានពីគេហទំព័ររបស់តុលាការក្នុងការសម្រេចលើកមុនលោកស្រីបានទុកពេលឲ្យក្រុមហ៊ុន Chevron និងមេធាវីតំណាងឲ្យលោកសំរាំងស៊ីជួបពិភាក្សាគ្នាត្រឹមថ្ងៃទី31ខែមីនាថានឹងប្រគល់វីដេអូឬមិនព្រមក្រុមមេធាវីរបស់ក្រុមហ៊ុនបានបញ្ជាក់ប្រាប់តុលាការថាការជួបប្រជុំជាមួយនឹងមេធាវីរបស់លោកសំរាំងស៊ីគឺបានជាប់គាំងដោយសារក្រុមហ៊ុន Chevron នៅតែរក្សាជំហរថាវីដេអូដែលស្នើសុំនោះត្រូវបានអាជ្ញាធរកម្ពុជាចាប់យកតាំងពីថ្ងៃទី10ខែកក្កដាហើយក្រុមហ៊ុនមិនសល់អ្វីទៀតទេប៉ុន្តែក្រុមមេធាវីលោកសំរាំងស៊ីបានសួរសំណួរបន្ថែមពាក់ព័ន្ធនឹងការចាប់យកវីដេអូដោយអាជ្ញាធរកម្ពុជានិងបញ្ហាដទៃទៀតនេះបើតាមឯកសារដែលក្រុមមេធាវីដាក់ជូនតុលាការភាគីមេធាវីលោកសំរាំងស៊ីតំណាងដោយលោកស្រីអេវ៉ាឈូលឺនិងលោកណូអាហាហ្គីបានជួបគ្នាជាមួយនឹងភាគីក្រុមហ៊ុនដែលតំណាងដោយអ្នកស្រីអេនឌ្រីនូមែននិងលោកវីលៀមថមសុនជាបន្តបន្ទាប់ចាប់តាំងពីខែមករារហូតដល់ខែមីនាអ្នកស្រីអេនឌ្រីនូមែនបានបញ្ជាក់ថាជាផ្នែកមួយនៃដំណើរការជួបជុំនេះយើងបានព្រៀងសេចក្តីប្រកាសមួយដែលរៀបរាប់លម្អិតអំពីអ្វីដែលមេធាវីដើមបណ្ដឹងស្នើសុំឲ្យពួកគេពិនិត្យពិចារណាប៉ុន្តែគេមិនបានពិនិត្យកែឬធ្វើអត្ថាធិប្បាយអ្វីទេដូច្នេះការចរចារវាងភាគីទាំងពីរបានដើរមកដល់ផ្លូវតល់ច្រកអ្នកស្រីអេនឌ្រីនូមែនបានប្រាប់តុលាការថាក្រុមមេធាវីក្រុមហ៊ុន Chevron បានសាកសួរថាតើមេធាវីរបស់លោកសំរាំងស៊ីបានព្យាយាមសុំឯកសារវីដេអូពីប្រទេសកម្ពុជាទេហើយថាខ្លួនមិនបានទទួលចម្លើយពិតប្រាកដទេប៉ុន្តែយោងតាមឯកសារដែល VOA ទទួលបានគឺអាជ្ញាធរកម្ពុជាបានហាមប្រាមមិនឲ្យចម្លងចែកផ្សាយវីដេអូនោះទេនៅក្នុងកំណត់ហេតុចាប់យកវត្ថុតាងធ្វើដោយអធិការប៉ូលីសខណ្ឌចំការមនបានបញ្ជាក់ប្រាប់អ្នកគ្រប់គ្រងស្ថានីយ៍ប្រេងកាតិចបូកូឲ្យសន្យាថាមិនថតចម្លងនិងមិនផ្សព្វផ្សាយរូបភាពទៅខាងក្រៅទេកំណត់ហេតុដែលធ្វើដោយលោកអនុសេនីយ៍ត្រីសាលសណ្ដោសមន្ត្រីនគរបាលរដ្ឋបាលទន្លេបាសាក់ក្នុងរយៈពេលតែប៉ុន្មានម៉ោងក្រោយពីការធ្វើឃាតកើតមានឡើងត្រូវបានទទួលយល់ព្រមដោយលោកទុំវីរៈអ្នកគ្រប់គ្រងស្ថានីយ៍ប្រេងកាតិចបូកូនេះបើតាមឯកសារដែល VOA ទទួលបាននៅក្នុងអំណះអំណាងរបស់ខ្លួនក្នុងការស្នើសុំឲ្យតុលាការបញ្ចប់រឿងនេះ
ក្រុមមេធាវីបានផ្ដល់អត្ថបទសារព័ត៌មានស្ដីពីសវនកម្មអឺតអាងហៅជួបសម្លាប់និងសវនកម្មកាត់ទោសលោកសំរងស៊ីដែលមានចុះផ្សាយក្នុងកាសែតក្នុងប្រទេសកម្ពុជានិងក្រៅប្រទេសមួយចំនួនក្នុងនោះមានដូចជាអត្ថបទរបស់កាសែត The Cambodia Daily, Phnom Penh Post និង BBC ជាដើមលោក William Thompson មេធាវីរបស់ក្រុមហ៊ុន Chevron បានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍ប្រាប់តុលាការថាអត្ថបទសារព័ត៌មានដែលក្រុមមេធាវីផ្ដល់ជូនតុលាការនេះគឺបញ្ជាក់ថាវីដេអូដែលបានដកហូតពីស្ថានីយ៍ប្រេងកាតិចនោះគឺត្រូវបានយកមកចាក់ផ្សាយនៅក្នុងពេលសវនកម្មរួចហើយយ៉ាងណាក៏ដោយលោកមេធាវីបានបន្ថែមថាខាងភាគីចុងចម្លើយមិនស្នើសុំឲ្យតុលាការចាត់ទុកថាអត្ថបទផ្សាយក្នុងសារព័ត៌មានពិតឬមិនពិតទេគឺគ្រាន់តែចង់ឲ្យតុលាការកត់សម្គាល់ពីអត្ថបទដែលបានចុះផ្សាយដែលជួយដល់ការផ្សាយឲ្យដឹងជាសាធារណៈពីហេតុការណ៍លំអិតដែលមាននៅក្នុងពាក្យស្នើសុំលោក Frank Soler មន្ត្រីទំនាក់ទំនងជាន់ខ្ពស់នៃក្រុមហ៊ុន Chevron បានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍ប្រាប់តុលាការថាក្រុមហ៊ុនប្រេងនៅសហរដ្ឋអាមេរិកមានឥទ្ធិពលតិចតួចមកលើក្រុមហ៊ុន Chevron កម្ពុជាដែលនៅស្រុកខ្មែរលោកបញ្ជាក់ថាក្រុមហ៊ុន Chevron នៅប្រទេសកម្ពុជាគឺជានីតិបុគ្គលដោយឡែកគ្នាពីក្រុមហ៊ុនសាជីវកម្ម Chevron ដោយមានការគ្រប់គ្រងការត្រួតពិនិត្យមើលនិងរចនាសម្ព័ន្ធបុគ្គលិកផ្ទាល់ខ្លួនរបស់គេក្រុមហ៊ុនសាជីវកម្ម Chevron មិនមានទ្រព្យធនឬភាគហ៊ុនរបស់ក្រុមហ៊ុន Chevron Cambodia ទេលោកបណ្ឌិតកែមលីត្រូវឃាតករបាញ់សម្លាប់ក្នុងស្តាម៉ាតរបស់ស្ថានីយ៍ប្រេងសាំងកាតិចបូកូកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016ក្នុងពេលដែលលោកកំពុងតែអង្គុយផឹកកាហ្វេនៅទីនោះតុលាការបានកាត់ទោសបុរសម្នាក់ឈ្មោះអឺតអាងហើយជាប់សម្លាប់ដែលអះអាងថាខ្លួនសម្លាប់លោកកែមលីដោយសារតែជំពាក់ប្រាក់ឲ្យជាប់ពន្ធនាគារមួយជីវិតតុលាការនេះក៏បានកាត់ទោសលោកសំរងស៊ីឲ្យជាប់គុកចំនួន20ខែពីបទបរិហាកេរ្តិ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយលោកបាននិយាយថារដ្ឋាភិបាលនៅពីក្រោយការបាញ់សម្លាប់នោះរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលក្រុងប៉េកាំងមានផែនការឃ្លាំមើលសមុទ្រចិនខាងត្បូងដើម្បីស្វែងរកធនធាននិងការគ្រប់គ្រងតទៅទៀតនេះលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ជាលើកទី2ប្រតិចិនសង្ឃឹមថាជំនួបរវាងលោកស៊ីជីនពីងនិងលោកត្រាំនឹងធ្វើឲ្យមានស្ថិរភាពនៅក្នុងការតាក់ទងគ្នារវាងប្រតិចិននិងសហរដ្ឋអាមេរិកពួករដ្ឋអ៊ីស្លាមវាប្រហារតាមពាក្យសម្ដីលើលោកត្រាំមានកង្វល់ថាប្រទេសខឺហ្គីស្ថានជាកន្លែងបង្កើតពួកភេរវជនលំដាប់តទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុមេតអរគុណលោកប្រធាននាយកប្រតិចិនស៊ីជីនពីងនឹងរកមើលសញ្ញាថាគោលនយោបាយការបរទេសសហរដ្ឋអាមេរិកនឹងងាករេឈ្មោះទៅកាន់គោលនយោបាយរបស់លោកផ្ទាល់នៅសប្តាហ៍នេះនៅពេលដែលលោកអង្គុយជួបជំនុំទល់មុខគ្នាជាមួយលោកដូណាល់ត្រាំនៅឯកន្លែងសម្រាកកាយ Mar-a-Lago របស់ប្រធានាធិបតីអាមេរិករូបនេះនៅក្នុងរដ្ឋ Florida គេយល់ឃើញថាកិច្ចចរចាគ្នាពីថ្ងៃនេះមានសារៈសំខាន់ខ្លាំងណាស់ដើម្បីធ្វើឲ្យមានស្ថិរភាពនៅក្នុងចំណងតាក់ទងគ្នារវាងប្រទេសចិននិងសហរដ្ឋអាមេរិកដែលមានសេដ្ឋកិច្ចធំបំផុតក្នុងពិភពលោកនៅក្នុងការផ្សាយតាម Twitter កាលពីប៉ុន្មានថ្ងៃមុនជំនួបនេះលោកត្រាំបានទូទាយថាកិច្ចចរចាគ្នានេះនឹងមានការលំបាកដោយសារអនុភាពពាណិជ្ជកម្មធំធេងរបស់ប្រទេសអាមេរិកជាមួយនឹងប្រទេសចិននៅក្នុងសេចក្តីសុភាពមួយជាមួយកាសែត Financial Times កាលពីថ្ងៃលោកត្រាំបាននិយាយថាប្រសិនបើប្រទេសចិនមិនដោះស្រាយបញ្ហាអនុភាពនេះទេយើងនឹងដោះស្រាយបញ្ហានេះព្រមពាក្យម្នាក់របស់ពួករដ្ឋអ៊ីស្លាមបានបរិហារីគុណយ៉ាងខ្លាំងដល់សហរដ្ឋអាមេរិកនិងប្រធានាធិបតីដូណាល់ត្រាំនៅក្នុងអ្វីដែលមនុស្សខ្លះយល់ឃើញថាជាការប៉ុនប៉ងមួយដើម្បីប្រមាថប្រមូលពួកយុទ្ធជននៃក្រុមភេរវជននេះនៅក្នុងសារថតសម្លេងថ្មីមួយជិត37នាទីត្រូវផ្សព្វផ្សាយការពិធីអង្គារដោយពួកអ្នកឃោសនារបស់ពួករដ្ឋអ៊ីស្លាមតាមទូរលេខនិងតាមបណ្ដាញសង្គមឯទៀតឯទៀតឈ្មោះអាប៊ូហាសាន់អាល់មូហាជីបាននិយាយថាសហរដ្ឋអាមេរិកកំពុងលិចលង់ហើយគ្មាននរណាអាចជួយបានទេឈ្មោះអាល់មូហាជីបាននិយាយថាពួកអ្នកឯងធន់ខ្សោយហើយមនុស្សគ្រប់គ្នាឃើញសញ្ញានៃការរលាយរលត់របស់ពួកអ្នកឯងហើយ
kmien phot tang avay krai pi ka pit chak sdaing tha puok na aing kompong trai kup krong doy manuh phli phleum mnak dae man dang avay sah ampi prateh seri rue prateh irak rue ampi sasana islam sa thot samneng thmey ni robas puok rot islam mien laeng ne pe prateh ne tap dai tram dak ka bomplaing puok rot islam tha chi atiphiep kompul robas kun yobai ka prateh robas luk puok neak viphiek khlan niyai tha puok phetvak chon ni đại dục lục trầm chỉ thị đang nicar vi phá hà nơi không sát mấy bằng phật robot phụ vía miền làng đòi miền ca nhẹ nhẹ đòi miền ca nhẹ phá ở vậy tỷ cá bằng tu cọ bài nơi không tế phượng cam đây nơi bờ tây rusi đại ban phu làng đòi chun chọc sang sai mình nhẹ chỉ phượng rusi làm cầm nạt kyrgyz ban nom ở miền ca cùng bọn thanh tiết ông pi phê vẽ cam nơi tu trang bị phục lũ đặt tên cho mồi bờ tây kyrgyzstan nơi không tập ban cả đá nơi thủy bá gì ការវាប្រហារការពីខាងចន្ទនៅក្នុងទីក្រុងសេនពីទើសប៊ឺកមានឡើងនៅក្រោយឧបទ្ទហេតុភេរវកម្មការពីប្រមាណឆ្នាំថ្មីថ្មីនេះដូចជាការផ្ទុះគ្រាប់បែកនៅពេលរត់ប្រណាំងម៉ារ៉ាតុននៅក្នុងទីក្រុងប៊ូស្តិនការពីឆ្នាំ2013ដែលបានធ្វើឡើងដោយពួកជនអំបូរឆេឆិនដែលធំនឹងក្តីនៅក្នុងប្រទេសគើហ្គីស្ថាននិងការវាប្រហារនៅឯចំណត់យន្តហោះក្រុង Istanbul ការពីខែមិថុនាដែលជន់ចប់សង្ស័យម្នាក់ជាជនជាតិខើហ្គីសទោះណាជាពួកមន្ត្រីរុស្ស៊ីនិយាយថាអ្នកធ្វើការវាប្រហារឈ្មោះអាក់បាហ្សុនហ្សាលីឡូវគ្មានចំណងតាក់ទងជាមួយពួករដ្ឋអ៊ីស្លាមក៏ដោយក៏មានការនិយាយស្មានស្មានក្នុងចំណោមពួកអ្នកស៊ើបអង្កេតថាការបំផ្ទុះក្របបែកនោះជាការសងសឹកដល់ការចាក់ទិនខាងយោធារបស់រុស្ស៊ីក្នុងសង្គ្រាមស៊ីវិលក្នុងប្រទេសសេរីដោយមានរួមបញ្ចូលការវាប្រហារលើកទីដៅរដ្ឋអ៊ីស្លាមក្
នេះបើតាមការយល់ឃើញរបស់បណ្ដាញផ្សាយព័ត៌មានរុស្ស៊ីគណៈកម្មាធិការស៊ើបអង្កេតរដ្ឋរបស់រុស្ស៊ីនិយាយថាខ្លួនបានចាប់ខ្លួនបរោះជនជាតិអាស៊ីកណ្ដាលចំនួន6នាក់នៅក្នុងទីក្រុងសេនភីទីស្បឺកលើបទសង្ស័យផ្ដល់ការជួយឧបត្ថម្ភសកម្មភាពភេរវកម្ម2ថ្ងៃបន្ទាប់ពីការវាយប្រហារដល់ប្រឡាយទៅលើរទេះភ្លើងរត់កាមដីដែលពុះពេញទៅដល់មនុស្សនៅក្នុងទីក្រុងនោះក្រុមបរោះនោះបានរងការចាប់ប្រកាន់ពីការជ្រើសរើសពួកបរោះផ្សេងទៀតមកពីសាធារណរដ្ឋអាស៊ីកណ្ដាលដើម្បីចូលរួមក្នុងក្រុមរដ្ឋអ៊ីស្លាមហើយនិងក្រុមជ្រើសនិយមផ្សេងទៀតចាប់តាំងពីឆ្នាំ2015មកក៏ប៉ុន្តែគណៈកម្មាធិការនេះបានចេញសេចក្តីថ្លែងការណ៍មួយដោយនិយាយថាមិនមានភស្តុតាងបានត្រូវគេរកឃើញពីការជាប់ទាក់ទិនរបស់ក្រុមនោះដល់ការបំផ្ទុះក្របបែកដែលបានបណ្ដាលឲ្យមនុស្ស14នាក់ស្លាប់និងធ្វើឲ្យមនុស្សរាប់សិបនាក់ទៀតរងរបួសនោះទេពួកអ្នកស៊ើបអង្កេតរុស្ស៊ីបានកំណត់អត្តសញ្ញាណអាកបាសុនជាលីឡូវមានអាយុ22ឆ្នាំកើតនៅក្នុងប្រទេសគីគីស្ថានថាជាអ្នកដាក់គ្រាប់បែកអត្តឃាតដែលបានធ្វើការវាយប្រហារនោះមេដឹកនាំពិភពលោកពីប្រទេសចិនរហូតដល់ទ្វីបអឺរ៉ុបនិងប្រទេសប្រេស៊ីលបានសម្ដែងការចូលរួមរំលែកទុក្ខអំពីសោកនាដកម្មនេះប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយទូរស័ព្ទជាមួយប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនហើយផ្ដល់ការគាំទ្រពេញទំហឹងនៅក្នុងការឆ្លើយតបនឹងការវាយប្រហារនេះលោកអគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីយ៉ូ-ហ្គូទេរេសសោកស្ដាយយ៉ាងខ្លាំងដល់សេចក្តីសម្រេចរបស់សហរដ្ឋអាមេរិកក្នុងការកាត់ផ្ដាច់ការផ្ដល់ប្រកាសឲ្យដល់អង្គការមូលនិធិប្រជារាស្ត្រអង្គការសហប្រជាជាតិដែលភាសាអង់គ្លេសហៅថា UN Population Fund ដែលផ្ដល់ការថែរក្សាជួយសង្គ្រោះជីវិតស្ត្រីនិងនារីរាប់លានអ្នកនៅទូទាំងពិភពលោករដ្ឋបាលត្រឹមបាននិយាយការពីថ្ងៃច័ន្ទថាខ្លួននឹងលែងផ្ដល់ប្រកាសឲ្យកម្មវិធីនេះទៀតហើយពីព្រោះខ្លួនបានកំណត់ថាអង្គការនេះគ្រប់គ្រងឬចូលរួមក្នុងការចាត់ចែងកម្មវិធីមួយនៃការបង្ខំឲ្យមានការពលូតកូនឬការធ្វើមិនឲ្យមានកូនដោយអចេតនានៅក្នុងប្រទេសចិនតទៅនេះជាបទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងតាមផ្លូវការវេណេស៊ុយអេឡាជាប្រទេសប្រកាន់របបពហុបកនិងសាធារណរដ្ឋដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញក៏ប៉ុន្តែចាប់តាំងពីដើមសតវត្សនេះមកប្រធានាធិបតីហ៊ូហ្គោឆាវេសហើយដែលបន្ទាប់មកគឺលោកនីកូឡាស់ម៉ាឌូរ៉ូអ្នកកាន់តំណែងជំនួសលោកបានក្តោបអំណាចផ្នែកនីតិប្រតិបត្តិនៅឆ្នាំ2004សភាជាតិដែលទួតត្រាដោយលោកឆាវេសបានធ្វើការទួតត្រាតុលាការកំពូលដែលនៅពេលនោះប្រព័ន្ធតុលាការលែងមានតួនាទីជាសាខាខាងឯករាជ្យចេញពីរដ្ឋាភិបាល
នៅពេលដែលរបាយការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកដែលបានចេញផ្សាយកាលពីពេលថ្មីៗនេះបានបង្ហាញថាដោយមានអតុល្យភាពអំណាចបានកើតមានចេញពីវប្បធម៌នៃការបំផិតបំភ័យការធ្វើទុកបុកម្នេញរបស់រដ្ឋាភិបាលនិងការធ្វើទុកបុកម្នេញគូសត្រូវខាងនយោបាយនិងពួកអ្នករិះគន់ស្ថានភាពនេះនឹងការបន្តការរិចរិលខាងសិទ្ធិមនុស្សមានរហូតមកទល់ពេលសពថ្ងៃនេះរដ្ឋាភិបាលបានពង្រីកនឹងប្រើប្រាស់អំណាចរបស់ខ្លួនហួសដើម្បីកម្រិតបណ្ដាញព័ត៌មានហើយបានរំខានយាយីនិងបំផិតបំភ័យបណ្ដាញផ្សាយព័ត៌មាននិងអ្នកកសែតឯករាជ្យដោយប្រើប្រាស់ការគំរាមកំហែងការផាកពិន័យនិងការរឹបអូសយកទ្រព្យសម្បត្តិការចាប់ខ្លួនការស៊ើបអង្កេតខាងព្រហ្មទណ្ឌនិងការកាត់ទោសកងកម្លាំងសន្តិសុខក៏បានឃុំខ្លួននិងសួរចម្លើយអ្នកកសែតមួយចំនួនហើយនឹងរឹបអូសយកឧបករណ៍របស់ពួកគេរដ្ឋាភិបាលបានបន្តរឹតត្បិតកិច្ចប្រតិបត្តិការរបស់អង្គការក្រៅរដ្ឋាភិបាលដោយបដិសេធមិនឲ្យពួកគេទទួលយកថវិកាមកពីប្រភពអន្តរជាតិរដ្ឋាភិបាលក៏បានបង្ក្រាបទៅលើសេរីភាពនៃការនិយាយស្តីនិងការជួបប្រជុំនៅឆ្នាំ2016ពួកបាតកោបានត្រូវចាប់ខ្លួនហើយនឹងត្រូវកាត់ទោសចំពោះការចូលរួមបាតកម្មដោយសន្តិវិធីបាតកោខ្លះដែលត្រូវបានចាប់ខ្លួនបានអះអាងថាពួកគេបានត្រូវគេវាយដំធ្វើទារុណកម្មនិងបានបង្ខំឲ្យចុះហត្ថលេខាលើចម្លើយសារភាពคล้ายๆខណៈកំពុងជាប់ឃុំឃាំងខណៈដែលធ្វើការវាយឆ្មក់នៅក្នុងសហគមន៍ដែលមានប្រាក់ចំណូលទាបនិងជនអន្តោប្រវេសន៍កងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលវេនេស៊ុយអេឡាបានរងការចាប់ប្រកាន់ពីការសម្លាប់មនុស្សគ្មានការជំនុំជម្រះការឃុំឃាំងតាមទំនើចិត្តការធ្វើបាបអ្នកទោសការបណ្តេញចេញពីផ្ទះសម្បែងនៃការបង្ខំការបំផ្លិចបំផ្លាញផ្ទះសម្បែងនិងការបញ្ជូនទៅកាន់ប្រទេសវិញដោយគ្មានការជំនុំជម្រះរដ្ឋាភិបាលវេនេស៊ុយអេឡាជួនកាលបានចាត់វិធានការដើម្បីដាក់ទោសពួកមន្ត្រីថ្នាក់ទាបដែលបានប្រើអំណាចហួសក៏ប៉ុន្តែមានការស៊ើបអង្កេតឬការកាត់ទោសតិចតួចដល់ពួកមន្ត្រីជាន់ខ្ពស់និទានភាពនៅតែជាការព្រួយកង្វល់ដ៏ធ្ងន់ធ្ងរក្នុងកងកម្លាំងសន្តិសុខការកង្វល់ផ្សេងទៀតរួមមានស្ថានភាពគុកមិនល្អការពុករលួយគ្រប់កម្រិតជាន់ថ្នាក់របស់រដ្ឋាភិបាលហើយនឹងការបន្តយីយីអ្នកការពារសិទ្ធិមនុស្សក៏មានសេចក្តីរាយការណ៍មួយចំនួនពីអំពើហិង្សាប្រឆាំងនឹងស្ត្រីដែរការរើសអើងខាងការងារដែលផ្អែកលើនយោបាយនិងការរឹតត្បិតលើសេរីភាពនៃការបង្កើតសមាគមកម្មករសហរដ្ឋអាមេរិកជំរុញឲ្យរដ្ឋាភិបាលវេនេស៊ុយអេឡាអនុវត្តតាមរដ្ឋធម្មនុញ្ញរបស់ខ្លួនប្រធានាធិបតីម៉ាឌូរ៉ូត្រូវតែអនុញ្ញាតឲ្យសភាជាតិដែលជាប់ឆ្នោតតាមបែបលទ្ធិប្រជាធិបតេយ្យអនុវត្តតាមមុខងារដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់ខ្លួនហើយនឹងធ្វើការបោះឆ្នោតឲ្យបានឆាប់រហ័សទៅតាមលទ្ធភាពដែលអាចធ្វើបានសហរដ្ឋអាមេរិកក៏អំពាវនាវឲ្យដោះលែងពួកអ្នកទោសនយោបាយជាបន្ទាន់នៅក្នុងប្រទេសវេនេស៊ុយអេឡារួមទាំងលោកលេអូប៉ូលដូឡូពេសផងដែរលោករ៉ិចធីលីសនរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានមានប្រសាសន៍ថាការលើកដំកើងសិទ្ធិមនុស្សនិងអភិបាលកិច្ចតាមបែបលទ្ធិប្រជាធិបតេយ្យជាកត្តាដ៏សំខាន់មួយនៃគោលនយោបាយការបរទេសសហរដ្ឋអាមេរិករបាយការណ៍សិទ្ធិមនុស្សបង្ហាញថាការតាំងចិត្តគ្មានងាករេរបស់សហរដ្ឋអាមេរិកដើម្បីធ្វើឲ្យជឿនលឿននៅសេរីភាពសេចក្តីថ្លៃថ្នូររបស់មនុស្សជាតិនិងវិបុលភាពសកលទូទាំងសកលលោករួមទាំងប្រទេសវេនេស៊ុយអេឡាផងដែរលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណអ្នកដាក់គ្រាប់បែកអតិខិតម្នាក់បានសម្លាប់មនុស្សយ៉ាងហោចណាស់ក៏6អ្នកដែរនៅក្នុងតំបន់ភាគខាងកើតនៃប្រទេសប៉ាគីស្ថានរួមមានទាហាន6អ្នកផងពួកអញ្ញាធិបតេយ្យបាននិយាយថារថយន្តវ៉ាន់មួយគ្រឿងដែលដឹកពួកមន្ត្រីខាងជំរឿនប្រជារាស្ត្រនៅក្នុងទីក្រុងឡាហោនៃខេត្តប៉ាន់ចាក់ដែលមានប្រជារាស្ត្ររស់នៅច្រើនជាងគេបំផុតនៅក្នុងប្រទេសប៉ាគីស្ថានជាទីដៅនៃការវិភាគនៅថ្ងៃពុធនេះរូបភាពតាមទូរទស្សន៍បានបង្ហាញពីរថយន្តនោះឆេះខ្ទេចខ្ទីអស់ហើយម៉ូតូជាច្រើនគ្រឿងបានខូចខាតពួកតាលីបានប៉ាគីស្ថានបានអះអាងទទួលខុសត្រូវចំពោះការផ្ទុះគ្រាប់បែកដ៏ប្លែកនេះការផ្ទុះគ្រាប់បែកនេះបានបណ្ដាលឲ្យមនុស្សប្រហែល20នាក់ទៀតរងរបួស
លោកខ្វាសាអ៊ីមរ៉ាន់ណាស៊ីរដ្ឋមន្ត្រីសុខាភិបាលខេត្តបាននិយាយថាមនុស្សរងរបួសបីនាក់ក្នុងបណ្ដាមនុស្សរងរបួសទាំងនោះបានស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរ ប្រទេសឥណ្ឌាបានចានចោលមុខនេតិសកម្មជាងមុនរបស់សហរដ្ឋអាមេរិកក្នុងការផ្សះផ្សាប្រទេសឥណ្ឌានិងប្រទេសប៉ាគីស្ថានដែលជាគូប្រជែងគ្នាដែលជម្លោះយូរយូរដែលមានជម្លោះយូរយារមកហើយអំពីដែនដីកាស្មៀរបានបង្កើនកង្វល់និងការព្រួយបារម្ភអំពីសង្គ្រាមរវាងប្រទេសជិតខាងទាំងពីរនេះដែលមានអាវុធបរិមាណលុយគ្នាការឆ្លើយតបនេះរបស់រដ្ឋាភិបាលក្រុងញូដេលីមានឡើងក្រោយពីលោកស្រីនីកឃី ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបាននិយាយការពីពេលមុននេះក្នុងសប្តាហ៍នេះថាសហរដ្ឋអាមេរិកនឹងខិតខំព្យាយាមរកឲ្យឃើញកន្លែងខ្លួននៅក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីបន្ធូរបន្ថយភាពតានតឹងរវាងប្រទេសគូប្រជែងគ្នាទាំងពីរក្នុងទ្វីបអាស៊ីខាងត្បូងនេះអ្នកស្រុកក្នុងមូលដ្ឋានបានយល់ថាកងកម្លាំងរដ្ឋអ៊ីស្លាមបានគម្រាមកំហែងបំផ្លាញទំនុកទឹកតាប់កាដែលជាសំណង់ដ៏សំខាន់មួ
ានធ្វើជារដ្ឋធានីរបស់ផងខ្លួនទំនប់ទឹកនេះបានរងការបាញ់ប្រហារដោយកំភ្លើងត្បាល់ពីពួកយុទ្ធជនរដ្ឋអ៊ីស្លាមកាលពីអតីតមុននៅពេលដែលក្រុមវិស្វកររបស់រដ្ឋាភិបាលសេរីបានប៉ុនប៉ងធ្វើការជួសជុលគ្រាមានអាសន្នទៅលើទំនប់ទឹកដែលមានប្រវែង4គីឡូម៉ែត្រនេះពួកគេបានត្រូវបង្ខិតបង្ខំឲ្យលក់ថយក៏ប៉ុន្តែពួកគេបានបើកទ្វារទឹកមួយដើម្បីបន្ធូរបន្ថយគំនាបសង្កត់ទឹកទៅលើទំនប់ទឹកនេះកងកម្លាំងចម្រុះដឹកនាំដោយសហរដ្ឋអាមេរិកសំទុះកងកម្លាំងចម្រុះគ្រប់គ្រងដោយសហរដ្ឋអាមេរិកបានបដិសេធថាទំនប់ទឹកនេះគ្មានគ្រោះថ្នាក់ត្រូវរលំទេក៏ប៉ុន្តែពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមបានអះអាងថាទំនប់ទឹកនេះអាចធ្លាយបានការនេះមានន័យថាជាកលយុទ្ធដើម្បីពង្រៀបពេលនេះបើតាមការនិយាយឲ្យដឹងដោយលោកកាម៉ាល់អាឡាំនៃដែលជាអ្នកធ្វើវិភាគកិច្ចការប្រទេសសេរីរបស់វិទ្យាស្ថានកិច្ចការសេវានៅក្នុងប្រទេសអង់គ្លេសយ៉ាងហោចណាស់មានមនុស្ស7នាក់បានបាត់បង់ជីវិតដោយសារការផ្ទុះគ្រាប់បែកក្នុងឡានមួយគ្រឿងដែលបានផ្ទុះនៅខាងក្រៅភោជនីយដ្ឋានមួយកន្លែងនៅក្នុងទីក្រុងមូកាឌីស៊ូរដ្ឋធានីនៃប្រទេសសូម៉ាលីនៅថ្ងៃពុធនេះភោជនីយដ្ឋាននេះស្ថិតនៅជិតអាគារដែលជាការិយាល័យរបស់ក្រសួងសន្តិសុខផ្ទៃក្នុងប្រទេសនិងក្រសួងយុវជននិងកីឡាគ្មានការអះអាងទាមទារការទទួលខុសត្រូវជាមិនទាន់ចំពោះការវាយប្រហារនេះទេក៏ប៉ុន្តែពួកជនសកម្មប្រយុទ្ធនិយមជ្រុលកាន់សាសនាអ៊ីស្លាមអាកេដាគឺពួកអាសាបាប់បានធ្លាប់ធ្វើការវាយប្រហារស្តីងគ្នានេះដែរកាលពីអនាគតទីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅវេលាព្រឹកស្អែកសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រត្រូវនឹងកម្រិត 9320